លោកអ្នកស្ដាប់រដ្ឋជាទីមេត្រីនៅថ្ងៃអង្គារ២រោចខែចែកឆ្នាំជូតោស័កពុទ្ធសករាជ២៥៦៤ត្រូវនឹងថ្ងៃទី៣០ខែមីនាឆ្នាំ២០២១នៅក្នុងថ្ងៃនេះក្រុមការងារវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ក្រុមការចង្អុលបង្ហាញអំពីព្រះធម្មាលង្ការមុនីច័ន្ទសុជុនដែលជាព្រះគ្រូចៅអធិការវត្ត បានរៀបចំគ្រឹះសម្រាប់សាងសង់បន្ទប់ទឹកសាធារណៈមួយដែលមានចំនួន 18 បន្ទប់ស្ថិតនៅក្នុងទីតាំងចំណតរថយន្តថ្មីក្បែរដងស្ទឹងនៃរាជជរាចំឡងដោយមើលឃើញការពីក្នុងកម្មវិធីបុណ្យធំធំនានាមានបុណ្យកឋិនទាននាពេលកន្លងមកនេះគ្មានកន្លែងសម្រាប់ចតរថយន្តព្រះអង្គគ្រូក៏បានសម្រេចប្រតិយ្យកសាងនៅចំណតរថយន្តនេះឡើងដើម្បីសម្រួលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញមកដល់វត្ត ប្រសិនបើសាធុសប្បុរសពុទ្ធបរិស័ទប្រុសស្រីក្នុងនឹងក្រៅប្រទេសមានសទ្ធាជ្រះថ្លាចូលរួមជាវដី1ការ៉េមានតម្លៃ 6,000 រៀលស្មើនឹង 1 ដុល្លារ 5 កាក់និងចូលរួមចាក់ដី1 លានតម្លៃ 25,000 រៀលស្មើនឹង 6 ដុល្លារជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរពុទ្ធបរិស័ទទាំងអស់បានជួបប្រទះនឹងពុទ្ធពោ 4 ប្រការ គឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លៀងឃ្លាតឡើយសុខោពញ្ញសៈឧជ្ជយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ